ានេះខ្ញុំសប្បាយចិត្តរីករាយណាស់ព្រោះបាទលោកអភិបាលខេត្តគាត់កាត់សេចក្តីត្រឹមត្រូវយុត្តិធម៌អញ្ចឹងណាហើយខ្ញុំចង់ឲ្យគាត់នៅបន្តនៅខេត្តបុស័តបន្តទៅទៀតហើយខ្ញុំក៏អរគុណដល់សម្ដេចអាចចូលហ៊ុនសែនដែរដែលបានដឹកនាំដល់ល្អខ្ញុំយល់ថាល្អត្រឹមត្រូវយុត្តិធម៌សូមឲ្យគាត់នៅចាសូមឲ្យគាត់នៅបន្តទៀតសូមគោរពដល់លោកច្បាយខេត្តដែលលោកមានសេចក្តីរីករាយលោកកាត់ក្តីអ្វីអ្វីក៏ដោយគូយុត្តិធម៌ល្អណាស់សូមឲ្យលោកបានលោកខេត្តពោធិ៍សាត់យើងបានបន្តទៅទៀតនឹងបាត់ចូលហ៊ុនសែនដែលបានគ្រប់គ្រងកូនចៅទាំងអស់នេះសូមឲ្យបានជួបតែសេចក្តីសុខដ៏ចម្រើនទៅចាស់បាទលោកអភិបាលខេត្តលោកដោះស្រាយដោយសុក្រិតយុត្តិធម៌ចំពោះប្រជាជនទាំងអស់គ្នាការដឹកនាំរបស់គាត់ពេលបច្ចុប្បន្ននេះគឺដឹកនាំទទួលយកទាំងអស់គ្នាខ្ញុំផ្ទាល់គឺសូមជំនុំពរដល់សម្ដេចតេជោគឺសូមអោយសម្ដេចនឹងអោយអភិបាលខេត្តយើងនឹងរណោក្នុងខេត្តពោធិ៍សាត់ដើម្បីដោះស្រាយដល់ប្រជាជនក្នុងការខ្វះខាតក្តីពីរឿងដីធ្លីដែលប៉ះពាល់រឿងបញ្ហាផ្សេងផ្សេងសូមអោយលោកចៅហ្វាយខេត្តនឹងមេត្តាជួយដោះស្រាយដល់ប្រជាជនពួកយើងខ្ញុំ